Chắc là số lượng cứ nhóm thành thiên một cùng AW Press cho thành nhóm thưaជាមួយនឹងformat ទាំងដែលយើងបានផាត់ធូដែលធ្វើអំពី teacher form ចុះ PowerPoint របស់យើងបានធ្វើឲ្យជាមួយនឹងform របស់ student ហើយអញ្ចឹងសម្រាប់ part 2 នេះគឺខ្ញុំធ្វើ form teacher វិញម្ដងអញ្ចឹងសម្រាប់ form teacher គឺខ្ញុំ design បែបនេះហើយយើងមានសរសេរ code validation ហើយនឹងយើងមានសរសេរ code ដែលចេញពី validation របស់ teacher ដូចគ្នាអញ្ចឹងខ្ញុំចូលទៅក្នុង code validation ទាំងនោះនេះជា code validation របស់យើងហើយសម្រាប់ teacher form នេះជា code របស់ teacher form របស់យើងដែលយើងសរសេរអំពី OOP object ដែលពាក់ព័ន្ធជាមួយនឹង validation ចាអញ្ចឹងមានប៉ុណ្ណឹងហើយអញ្ចឹងយើងចូលទៅដល់ form របស់ teacher យើងវិញអញ្ចឹង code ខ្ញុំបានបង្ហាញអស់ហើយគឺមាន2គឺមាន validation ហើយនឹង code នៅក្នុង teacher form របស់យើងអញ្ចឹងខ្ញុំបានសរសេររួចហើយអញ្ចឹងខ្ញុំសូម run តែម្ដងអញ្ចឹងខ្ញុំចុច run ពេលដែលខ្ញុំចុច run ទៅគឺបង្ហាញផ្ទាំងបែបនេះអញ្ចឹងនៅក្នុងនឹងដែរខ្ញុំចុចទៅលើ people អញ្ចឹងនៅក្នុង people ហ្នឹងគឺមានបង្ហាញពីមាន student និង teacher សម្រាប់ student គឺខ្ញុំបានបង្ហាញពី video part 1ហើយអញ្ចឹងខ្ញុំសូមបង្ហាញពី teacher ដែលនៅក្នុង video part 2 នេះអញ្ចឹងខ្ញុំចុចលើ teacher បន្ទាប់មកចុច creation បន្ទាប់មកយើងអាចបំពេញfirst name last name ឬក៏ email នៅក្នុង teacher form របស់យើងអញ្ចឹងជាមួយនឹងfirst name គឺ allow only English letter សម្រាប់ជាមួយនឹងខ្មែរគឺអត់ allow ទេអញ្ចឹង validation របស់យើងគឺវា alert មកអញ្ចឹងឧទាហរណ៍ថាខ្ញុំដាក់ទីអញ្ចឹងខ្ញុំដាក់ cursor ចេញមកនេះគឺធម្មតាហើយសម្រាប់ last name របស់ខ្ញុំដាក់ចេះចុះអញ្ចឹងខ្ញុំដាក់ cursor នៅជាមួយនឹងនេះemail គឺធម្មតាដែរដាក់ cursor នៅផ្នែកផ្សេងអញ្ចឹងឧទាហរណ៍ឥឡូវនេះខ្ញុំដល់ email អញ្ចឹង email របស់ខ្ញុំនេះគឺវា allow ជាមួយនឹងformat Gmail add បើសិនជាខ្ញុំអត់ដាក់ add ទេគឺវាបាត់ជាជាង validation មកថាអត់ allow ហើយអញ្ចឹងខ្ញុំសូមដាក់សិនចាំទី add gmail.com អញ្ចឹង allow ធម្មតាដល់ phone គឺខ្ញុំ allow ត្រឹមតែលេខទូរស័ព្ទលេខតែប៉ុណ្ណោះអញ្ចឹងខ្ញុំដាក់0 10 cursor ផ្សេងចា allow ធម្មតាអញ្ចឹងចង់ដឹងថា validation នោះបែបណាអញ្ចឹងឧទាហរណ៍ថាឈ្មោះខ្ញុំlast name នេះចន្ទធីតោះមកខ្ញុំដូរដាក់ character ខាងខ្មែរទៅទៀតខ្មែរអញ្ចឹងដាក់មួយទៀតអញ្ចឹងខ្ញុំចុចលើ cursor ក្រោមនេះវាលើថាfirst name only English letter អញ្ចឹងវានឹងបាត់ចេញពីនឹងទាំងអញ្ចឹងនៅក្នុង last name ម្ដង last name ខ្ញុំដាក់ទៀតភាសាស្រុកខ្មែរដាក់ទៀតអញ្ចឹងខ្ញុំដាក់ cursor នៅកន្លែងផ្សេងនេះវាចេញថា last name only allow English letter អញ្ចឹងខ្ញុំមកដល់កន្លែង email ម្ដងកន្លែង email អញ្ចឹងកន្លែង email នេះខ្ញុំលុបសញ្ញា add ចោលបន្ទាប់មកខ្ញុំដាក់ cursor នៅកន្លែងផ្សេងនេះគេដាក់ថា email only format add letter អញ្ចឹងបើសិនជាអត់ដាក់ format add ទេគឺវាអត់ allow ទេអញ្ចឹងបន្ទាប់មក phone នេះមុនយើងដាក់លេខទូរស័ព្ទឥឡូវខ្ញុំដូរដាក់អក្សរខ្មែរខ្ញុំដូរថែមអក្សរអង់គ្លេសដល់ទៀតដាក់ cursor មកនេះវាដាក់ phone only number អញ្ចឹងបានតែដាក់លេខឯងដាក់អក្សរបានទេ string បានទេអ
ចឹងសម្រាប់វីដេអូ part 1របស់ខ្ញុំគឺបានសម្រាប់វីដេអូ part 2របស់ខ្ញុំបានចប់ហើយគឺpart 2របស់យើងគឺធ្វើអំពី form teacher ចឹងអរគុណច្រើនចំពោះជំរាបលា